បាទសូមជំរាបសួរសូមស្វាគមន៍មកកាន់ Channel បង្រៀនភាសាបរទេសបាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងលើកយកវីដេអូបង្រៀនភាសាអង់គ្លេសទាក់ទងទៅនឹងការមិនប្រើប្រាស់ធ្នាក់បាទមកចែកជូនដល់បងប្អូនទាំងអស់គ្នាដោយបងប្អូនទាំងអស់គ្នាដឹងហើយថាយើងបានទស្សនាវីដេអូទាក់ទងទៅនឹងការប្រើប្រាស់ធ្នាក់បង្ហាញពីវេលាបាទមាន on មាន at និង in ចប់ហើយថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបបាទដែលមិនប្រើប្រាស់ធ្នាក់ on ធ្នាក់ at និងធ្នាក់ in ចឹងតើលក្ខខណ្ឌណាខ្លះដែលយើងមិនប្រើប្រាស់ធ្នាក់ទាំង3នេះបាទដូច្នេះដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញបងប្អូនទាំងគ្នាបាទតាមដាននឹងទស្សនាវីដេអូនេះបាទជាមួយនឹងខ្ញុំបាទដូចតទៅបាទចំណុចនេះគេថា we do not use the preposition as the following we do not use the preposition as the following បាទយើងមិនប្រើប្រាស់ធ្នាក់ក្នុងករណីដូចខាងក្រោមយើងមិនប្រើប្រាស់ធ្នាក់ក្នុងករណីដូចខាងក្រោមបាទអញ្ចឹងយើងពេលធ្វើលំហាត់យើងតែជួបណាលក្ខខណ្ឌប្រើធ្នាក់ on ធ្នាក់ at ធ្នាក់ in ហើយនឹងលក្ខខណ្ឌមិនប្រើអញ្ចឹងប្រសិនបើបងប្អូនទាំងនេះចាំច្បាស់នោះជាងការធ្វើលំហាត់របស់យើងគឺជោគជ័យតែប្រសិនបើអ្នកទាំងនេះចាំមិនច្បាស់ទេជាងការធ្វើលំហាត់របស់យើងប្រកាសជាជួបបញ្ហាណាបាទអូខេដល់ចឹងដើម្បីកុំឲ្យខាតពេលយូរបាទយើងបន្តទៀតបាទយើងមើលចំណុចទី1ណាគេ we don't use the preposition before some nouns of time we don't use the preposition before some nouns of time បាទយើងមិនប្រើប្រាស់ធ្នាក់នៅពីមុខនាមប្រាប់ពីពេលវេលាបាទមួយចំនួនបាទយើងមិនប្រើប្រាស់ធ្នាក់នៅពីមុខនាមប្រាប់ពីពេលវេលាមួយចំនួនបាទយើងមើលទី1គឺពាក្យបាទ today យើងអាន today ឬក៏ today ប្រែថាថ្ងៃនេះបាទ tonight ឬក៏ tonight ប្រែថាយប់នេះ tomorrow បាទ tomorrow ឬក៏ tomorrow ថ្ងៃស្អែកបាទ yesterday yesterday ប្រែថាម្សិលមិញ the day before yesterday the day before yesterday ប្រែថាម្សិលមិញបាទយើងបកតាមពីដល់ម៉េចថ្ងៃមុនម្សិលមិញណាបាទ yesterday ម្សិលមិញថ្ងៃមុនម្សិលមិញថ្ងៃមុនម្សិលមិញអញ្ចឹងមានន័យថាម្សិលមិញបាទយើងសូមបន្តទៀតមក the day after tomorrow the day after tomorrow បាទយើង tomorrow ប្រែស្អែកបាទ the day after tomorrow បាទថ្ងៃបន្ទាប់ពីថ្ងៃស្អែកអញ្ចឹងស្មើពីថាខាន់ស្អែក the day after tomorrow ខាន់ស្អែក next Monday បាទថ្ងៃច័ន្ទក្រោយ the next day the next day ថ្ងៃបន្ទាប់ next week សប្តាហ៍ក្រោយ next week សប្តាហ៍ក្រោយបាទ next month next month ខែក្រោយ next year ឆ្នាំក្រោយ next year ឆ្នាំក្រោយ last Monday last Monday ថ្ងៃច័ន្ទមុន last week last week សប្តាហ៍មុនបាទ last month ខែមុន last month ខែមុន last year last year ឆ្នាំមុនឬក៏សំទោសបាទឆ្នាំមុនឬក៏ឆ្នាំទៅបាទអធិស្ឋានមិនមែនថ្ងៃទៅទេណាបាទឆ្នាំមុនឬក៏ឆ្នាំទៅ this morning បាទព្រឹកនេះ this morning ព្រឹកនេះអាចបកថាព្រឹកមិញក៏បានដែរបងប្អូនណាបាទ this morning ព្រឹកនេះឬក៏ព្រឹកមិញ this afternoon this afternoon រសៀលនេះ this evening this evening ល្ងាចនេះ a year ago a year ago បាទមួយឆ្នាំកន្លងទៅ a year ago បាទមួយឆ្នាំកន្លងទៅ 2 years ago បាទ 2 years ago 2ឆ្នាំកន្លងទៅ
a week ago បាទមួយសប្តាហ៍កន្លងទៅបាទសូមបន្តទៀតមក an hour ago មួយម៉ោងកន្លងទៅ 5 hours ago បាទ5ម៉ោងកន្លងទៅ a minute ago បាទ1នាទីកន្លងទៅ a long time ago ជាយូរយារណាស់មកហើយ 2 months ago 2ខែកន្លងទៅ 2 days ago 2ថ្ងៃកន្លងទៅ 10 years ago 10ឆ្នាំកន្លងទៅ 3 weeks ago 3សប្តាហ៍កន្លងទៅបាទសូមបន្តទៀតមក every Monday រៀងរាល់ថ្ងៃច័ន្ទបាទច័ន្ទនេះបាទទៅបញ្ហាតោះនេះស្អីខុសឡើយនេះណាបាទ every Monday រៀងរាល់ថ្ងៃច័ន្ទ every minute រៀងរាល់នាទី every hour រៀងរាល់ម៉ោង every day រៀងរាល់ថ្ងៃ every week រៀងរាល់សប្តាហ៍ every month រៀងរាល់ខែ every year រៀងរាល់ឆ្នាំ every 4 days រៀងរាល់4ថ្ងៃម្ដង every 5 years រៀងរាល់5ឆ្នាំម្ដងបាទអញ្ចឹងបងប្អូនសម្រាប់លក្ខខណ្ឌនៃការមិនប្រើប្រាស់បាទធ្នាក់បាទ on add in ឬក៏តកតនឹងការមិនប្រើប្រាស់ធ្នាក់បាទខ្ញុំសូមចែករំលែកប៉ុណ្ណេះណាបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលមានចម្ងល់ឬក៏មិនច្បាស់កន្លែងណាគឺអាចសាកសួរ comment សួរបន្ថែមណាបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមនេះបាទជួបគ្នានៅវីដេអូក្រោយបន្តទៀតបាយបាយ